ាត់ដឹងខ្លួនមកគ្រូមកគំនិតឲ្យពីអ្នកនោះតាមមកមីខ្ញុំមកគ្រូមកវត្តគឺបាយដងជួយឆានបានជួយសោះមកចុកញ៉ាំមួយស្រាប់តែកូនតែអីឈ្មោះអត់ចេញទេបិទខ្លួនជាប់ហើយអូខេណាមកអត់ទៅវាហ្វលតាមកណ្ដាលកូនណាណាជួយជួយទៅយ៉ាអានោះអានោះយ៉ាអានោះជួយក៏ជួយទៅកូនណាលើកណ្ដាលទៅណាកូនអាយឈឹងមិនឈឹងមិនបានទៅខ្លួនអាយទៅមកមីអត់មានលទ្ធភាពខ្លួនឯងគាត់បាត់ខ្លួនជាប់ហើយគាត់តែកោះ glue នោះចេញទៅជាប់ខ្លួនឯងមកយករមញោសគេ come out let it fall itself baby អត់វាជួបតាមដំណើរតែមកយើងអ្នកជ